ក្នុងសង្សារវដ្តនេះ ដែតដងម្នាក់ម្នាក់ពឹងខ្លួនឯង។ បើយើងមានបុណ្យ យើងកើតមកម៉ែឪល្អ គ្រួសារប្រកបដោយធម៌ រកស៊ីអីចេះតែមានចេះបាន គេមិនសូវបោក គេបោកអត់បានហ្នឹងហើយ។ អឺបើអ្នកខ្វះបុណ្យវិញ ដដាបទៅដួស កំព្រាពិការ វេទនា ស្រែកឲ្យគេជួយ គេអត់ជួយទៀតណា អាហ្នឹងយើងខ្វះបុណ្យណា។ ហើយបើអ្នកមានបុណ្យវិញ ហាមួយម៉ាត់ទៅ គេសប្បាយចិត្តនឹងជួយយើង មានបុណ្យឲ្យគេជួយ គេស្រឡាញ់ណា។ ដោយព្រះសម្មាសម្ពុទ្ធអីចឹង អឺសេដ្ឋីមកសុំព្រះអង្គទៅស្រុកទូមគុំ ទូមគុំធ្វើវត្តថ្វាយ ទិញដីអស់រាប់សិបកោតក៏ទិញដែរ ធ្វើកត់ធ្វើសាលាប្រគេនណា ដោយសារព្រះអង្គមានបុណ្យទៅ ចង់បានអីក៏ចង់បាន ពេលខ្លះមិនទាំងចង់បានមក មានតែគេយកមកឲ្យថែមលើសវាតម្រូវការនឹងទៀតណា តែប៉ុន្តែអ្នកចង់ទៅជាអត់ទៅវិញ អាហ្នឹងដោយសារខ្វះអី ខ្វះបុណ្យណា។ អញ្ចឹងបើយើងមើលឲ្យវែងឆ្ងាយថាសង្សារវដ្តនេះណា អឺបើអត់មានបុណ្យជាទីពឹងទេ កំសត់ដែរ អឺអត់មានចំណេះជាទីពឹង ចំណេះបានប្រយោជន៍បច្ចុប្បន្នហ្នឹងឯង ប៉ុន្តែក្នុងសង្សារវដ្តនេះត្រូវការទាន ត្រូវការសិល ត្រូវការសតិបញ្ញាស្មារតី ដើម្បីឧបមាដូចជាលុយនៅក្នុងកប៉ាវយើង យើងធ្វើដំណើរ យើងមានលុយយើងសំណុកចាយអញ្ចឹង ប៉ុនហ្នឹងរបៀបអញ្ចឹងណា។ អញ្ចឹងត្រូវធ្វើប៉ុនញឹកញឹក ធ្វើប៉ុនតិចតិចតិច ហើយប៉ុនហ្នឹងព្រះអង្គប្រៀបធៀបថាជាមិត្តដែលមិនដែលបំភ្លេចយើងក្នុងសង្សារវដ្ត។ មិត្តភ័ក្តិអីគេអាចភ្លេចយើងបាន ប៉ុន្តែមិត្តប៉ុននេះអត់ភ្លេចយើងទេ ទៅកើតជាឆ្កែជាឆ្មាក៏នៅតែប៉ុនតាមឲ្យផលដែរណា។ ឧទាហរណ៍ថាផ្្លាត់កតេ ប៉ុនហ្នឹងនៅតាមឲ្យ ប៉ុននាំឲ្យទៅកើតក្នុងចំណើតឆ្កែ ប៉ុនបានសេដ្ឋីអុកញ៉ាយកទៅចិញ្ចឹមទៅអញ្ចឹងណា ប៉ុនហ្នឹងវាតាមជួយអញ្ចឹង។ ប៉ុនបើថាទៅខ្វះប៉ុនវិញណា អន្ត្រាស្លាប់នៅនេះនៅនោះគេមើលផង ឃើញមកគេយកដុំដីដុំថ្មគប់ដេញនៅ អាហ្នឹងខ្វះប៉ុនអញ្ចឹងណា។ អនុមោទនា។